សម្រស់គិរីរតនៈរតនគិរីគឺជាខេត្តមួយស្ថិតនៅភូមិភាគឦសាននៃប្រទេសកម្ពុជាមានចម្ងាយពីរាជធានីភ្នំពេញប្រមាណ588គីឡូម៉ែត្រតាមផ្លូវជាតិលេខ6លេខ7និងផ្លូវជាតិលេខ78ខេត្តរតនគិរីមានព្រំប្រទល់ជាប់នឹងខាងជើងជាប់នឹងខេត្តអត្តពឺនៃសាធារណរដ្ឋប្រជាមានិតឡាវខាងត្បូងជាប់នឹងខេត្តមណ្ឌលគិរីខាងកើតជាប់នឹងខេត្តកន្ទូមនិងខេត្តយ៉ាឡាយនៃសាធារណរដ្ឋសង្គមនិយមវៀតណាមខាងលិចជាប់នឹងខេត្តស្ទឹងត្រែងដែលមានផ្ទៃដីសរុប10782គីឡូម៉ែត្រការ៉េនិងបែងចែកជាដែនដីរដ្ឋបាលមានចំនួន1ក្រុង8ស្រុក4សង្កាត់46ឃុំនិង243ភូមិតាមស្ថិតិប្រជាពលរដ្ឋដែលមន្ទីរផែនការខេត្តរតនគិរីបានប្រមូលពីមូលដ្ឋានប្រចាំឆ្នាំ2019បានបង្ហាញថារតនគិរីមានគ្រួសារសរុប47748គ្រួសារដែលមានមនុស្សសរុប206,857នាក់ស្ត្រី102,479នាក់ប្រជាជន 55.9% គឺជាជនជាតិដើមភាគតិចពួកគាត់ប្រៀបបីដូចជាម្ចាស់ទឹកម្ចាស់ដីដែលបានមកតាំងលំនៅឋានតាំងពីដើមរៀងមករហូតដល់បច្ចុប្បន្នជនជាតិដើមភាគតិចទាំងនោះមាន8ជនជាតិរួមមានជនជាតិក្រឹងទំពួនកាចក់កាវ៉ែតចារាយភ្នងលុននិងជនជាតិព្រៅដោយពួកគាត់មានប្រពៃណីវប្បធម៌ខុសៗគ្នា
ប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងនៅក្នុងខេត្តរតនគិរី 82.4% ប្រកបរបរកសិកម្ម 0.8% ប្រកបរបរសិប្បកម្មនិង 16.8% ប្រកបរបរសេវាកម្មរតនគិរីមានស្ថានភាពដីជាប្រភេទដីក្រហមសម្បូរទៅដោយជីជាតិដែលផ្ដល់អំណោយផលយ៉ាងខ្លាំងទៅលើដំណាំកសិកម្មជាពិសេសដំណាំឧស្សាហកម្មរួមមានដំណាំកៅស៊ូដំណាំស្វាយចន្ទីដំណាំប្រេងដូងដំណាំម្រេចដំណាំស្វាយព្រមទាំងដំណាំរួមផ្សំជាច្រើនមុខទៀតខេត្តរតនគិរីគឺជាតំបន់ខ្ពង់រាបសម្បូរទៅដោយជ្រោះជ្រងដងព្រៃជ្រៃដងភ្នំប្រជុំដងអូរដែលបង្កើតបានជារមណីយដ្ឋានធម្មជាតិជាច្រើនកន្លែងធ្វើឲ្យវិស័យទេសចរណ៍ខេត្តនេះមានការរីកចម្រើនយ៉ាងខ្លាំងពីមួយឆ្នាំទៅមួយឆ្នាំរមណីយដ្ឋានធម្មជាតិទាំងនោះរួមមានបឹងយក្សឡោមបឹងលំគុតទឹកជ្រោះ7ជាន់ទឹកជ្រោះចាក់អ៊ុងទឹកជ្រោះកាចាញទឹកជ្រោះកាទៀងព្រមទាំងរមណីយដ្ឋានធម្មជាតិជាច្រើនកន្លែងទៀតតាមរបាយការណ៍ប្រចាំឆ្នាំ2019កន្លងទៅនេះរបស់មន្ទីរទេសចរខេត្តរតនគិរីបានបង្ហាញថាខេត្តរតនគិរីមានរមណីយដ្ឋានធម្មជាតិចំនួន14កន្លែងដែលមានភ្ញៀវទេសចរដែលបានមកកម្សាន្តមានចំនួន 200,049 នាក់ក្នុងនោះភ្ញៀវជាតិមានចំនួន 179,406 នាក់និងភ្ញៀវអន្តរជាតិមានចំនួន 20,643 នាក់